បាទជំរាបសួរពុកម៉ែបងប្អូនវិលមកជួបគ្នាសាច់ថ្មីម្ដងទៀតបាទនេះដាក់ភេសជ្ជៈមួយបាទកម្ពុជាកម្ពុជានេះគេដាក់កម្ពុជាប៉ុន្តែអកូកាកូឡាវាក្រុមហ៊ុនកូកាកូឡាដែរនេះជាមួយគ្នាដូចកូកាកូឡាដែរបាទដាក់មួយសុយកុំឲ្យកកតែនេះរបស់កាដែរបាទគេយកមកពីកាមកឃើញទុកចោលយូរវិញបាទទុកចោលឡើងក្នុងកន្លះឆ្នាំហើយយកផឹកមកទៅឆ្ងាញ់មកគេបាទសួស្តីពុកម៉ែបងប្អូនយើងចូលចាប់ដើមវីដេអូយើងម្ដងនេះបងប្អូនយើងយកមកទៀតបាទនេះ10គ្រាប់បាទយកមក10គ្រាប់នេះបងប្អូននៅនេះដាក់ឯណាណៃមកបងប្អូននេះអឺនេះ B2 បងប្អូនហឹមទៅឯងនឹងស្គាល់រសជាតិឯងតែប៉ុន្តែទៅវាវាស្គាល់រសជាតិជាមួយផាវរាប់បាយទេបាទភាកច្រើនភាកច្រើនកដោភាកច្រើនសិតតែពួកកដោតូចតូចបងប្អូនណាកដោយ៉ាកដោធំធំអត់សូវមានតែអាតូចតូចហ្នឹងកាតពេលដែលយើងបូមទឹកដាក់ទៅវាវាលែហែលទឹកវាឡើងលើស្រូវឡើងលើស្រូវវាស៊ីខាងលើវិញដូច្នេះវាវាវាឡើងវាឡើងទៅស៊ីខាងលើវិញណាបងប្អូនដូច្នេះដូច្នេះទោះជាមានទឹកក៏វានៅទៅស៊ីបានដែរបងប្អូនដូច្នេះយើងទៅនេះទៅដាក់ទៅដាក់ហើយទៅបហូរទឹកចេញទៀតបងប្អូននេះអ្នកខ្លះអ្នកខ្លះគេដាក់គេដាក់ដែកឆក់បាទតែខ្ញុំអត់ប្រើដែកឆក់ខ្ញុំប្រើប្រភេទផាវនេះហើយនឹងនេះថ្នាំបដិញកដោនេះបាទនេះគប់សំគ្នាអានេះអ្នកដេញអាដានេះវាទ្រូងណាដេញមិនអស់ទេអានេះស្លាប់ចោលវិញបាទនេះផាវនេះបាទផាវក្របបែក B2 ផ្លែប៉មកទុកខ្លាំងបងប្អូននេះយូហូអុចទៅពីរគ្រាប់ឯងហឹងកុំតិចហ្មងតើតើនៅចាំសន្ទុះទៀតបានអុចទៀតបានបាទហើយមុននឹងអុចនឹងបើថាជារួនជាប្រភេទរួនជ្រៅរួនអីទេយើងកាប់សិនបាទកាប់បានរៀងនេះហើយកាប់នឹងបិទប្រហុយបិទអីកាប់បានរៀងមើលទៅមើលតំណងដាក់បានក៏ដាក់បាទតែបើសិនជាភ្លឺតូចតូចទេមិនបាច់កាប់ទេបងដាក់ទៅទាំងទៅងាប់ហ្មងទេបាទដល់វាក្នុងរួននឹងវានេះវាហប់ខ្យល់អត់មានអីចេញចូលអញ្ចឹងវាឡន់ហ្មងណាបាទដូចអត់ដូចនៅក្រៅនៅក្រៅដាក់ទៅនេះតែបើដាក់ក្នុងរួនវិញធានាហ្មងណាពួកនេះវាឡន់ឡន់យូរឡន់ទៅដល់តែយើងចង់ដឹងយើងកាប់មើលទៅចេញឈាមតាមច្រមុះចេញឈាមចេញច្រមុះមើលទៅសើសើសើងាប់បាតកដោបាទដល់វាឡន់ហ្នឹងបែកវាដល់បែកកណ្ដាលជាវាលេចេញឈាមតែម្ដងបាទហើយក្នុងវីដេអូបងប្អូនចាំមើលក្នុងវីដេអូខ្ញុំបាទខ្ញុំកាប់ខ្លះខ្ញុំដាក់ខ្លះអញ្ចឹងណាបងប្អូនហើយគប់ក៏ដាក់ដែរបងប្អូនដាក់